អំពីនិមិត្តរបស់អាសនតែមិនដល់ធ្វើទៅកុំឲ្យខុសកសិនមាន10មានបតវៃកសិនអបោកសិនសេជោកសិនវាយុកសិននិលកៈបេតកៈលោហិតៈអោទិតៈអកាសៈលោកៈមាន10កសិនបើយើងនិយាយទៅថាដីទឹកព្រឹងខ្យល់គឺលឹងក្រហមសអាកាសហ្នឹងពលូនឹងកសិនបំឥឡូវសូមបញ្ជាក់អំពីកសិនមួយគឺអបោកសិនដែលសម្រាប់សាធារណចរិតចរិតទូទៅតែងរៀននៅកសិននេះដូចគ្នាបុគ្គលចម្រើននៅអបោនៅកសិនទឹកនេះដើម្បីប្រយោជន៍អីគឺដើម្បីបាននៅអត្តនាចិត្តដើម្បីបាននៅអត្តនាចិត្តព្រោះអបោកសិននេះមានអនុភាពឲ្យសម្រេចដល់ឈាន5មានបឋមឈានទុរយឈានតរយឈានចតុតឈាននិងបញ្ចមឈានតាមមានអនុភាពឲ្យសម្រេចបានឈាន5និងអបោកសិនហ្នឹងហើយឈានហ្នឹងមានន័យថាម៉េចឈានមានន័យថាដុតកម្លោចនៅកិលេសឬក៏សំឡឹងអារម្មណ៍ប៉ុន្តែក្នុងទីនេះគឺសំដៅយកដុតកម្លោចនៅកិលេសឈានអ្នកតែដុតបំផ្លាញហើយឈានមានឈានទី1ហៅបឋមឈានឈានទី2ហៅទុតិយឈានឈានទី3ហៅតតិយឈានឈានទី4ហៅចតុតិយឈានឈានទី5ហៅបញ្ចមឈានណាឈានទី5ហៅបញ្ចមឈានឈានហ្នឹងប្រែថាដឹកកំឡោយនៅកិលេសគឺចិត្តយកនិវរណៈនិវរណៈហ្នឹងប្រែថាធម៌ជាគ្រឿងរាំងឬក៏កិលេសជាតិជាគ្រឿងរាំងធ្វើឲ្យប្រាជ្ញាហ្នឹងមិនឲ្យកើតនៅកុសលចិត្តឬក៏កុសលធម៌មានកាមឆន្ទៈព្យាបាទថៃនមិត្តបតិចៈកុកចៈនិងវិតិកិឆាកាមឆន្ទៈគឺចិត្តដែលជាប់ជំពាក់នៅក្នុងកាមគុណ5រូបសម្លេងសន្លួសំផស់ចិត្តដែលត្រូវទាំងអាលរីករាយក្នុងកាមគុណព្យាបាទគំនុំខំអំចិត្តបន់ស្រន់នឹកគិតឲ្យគេដល់នៅស្ដីវិនាសថេនមិត្តចូលចោលជាមួយដែករួញចិត្តសម្រិមចិត្តសម្រិមកាយវិការចិត្តបតិចៈកបចៈអំបត្តិដងរសប្រសល់វិជិកិឆាសេចក្តីសង្ស័យនិវរណៈ5ហ្នឹងគឺជាធម៌មួយដែលហេតុបានសម្រាប់ជន់ចិត្តតនិចចិត្តមិនឲ្យសាងនៅសេចក្តីល្អអញ្ចឹងបានន័យថានិវរណៈនេះគឺជាអកុសលចិត្តទាំងអស់ក្រុមអកុសលចិត្តហើយយើងមកអង្គុយសម្លឹងនៅអបោអញ្ចឹងការសម្លឹងឯងហើយឈានឈៀឈៀនហ្នឹងអង្គុយសម្លឹងអបោហ្នឹងឯងហើយឈានហ្នឹងប្រែថាសម្លឹងហ្នឹងមកដល់កើតទៅជាអកហនិមិត្តឬក៏បដិភពនិមិត្តដល់កើតមកមានអង្គចិត្តហើយអង្គនៃធម៌ដែលកាន់យកនិមិត្តជាអារម្មណ៍មាន5គឺវិតកៈវិចារៈបេតិសុខៈឯកកតានេះអង្គធម៌នឹងកើតឡើងកាន់យកនៅនិមិត្តគឺទឹកនឹងឯងជាអារម្មណ៍
អង្គធរហ្នឹងឯងលោកហៅអង្គឈានវិតកៈព្រះរិះញ៉ាំងចិត្តឡើងកណ្ណារម្មណ៍សោងយកនៅនិមិត្តទឹកហ្នឹងឯងជារម្មណ៍នេះដល់តោងទៅវិចារៈវិចារៈក្នុងទីហ្នឹងមិនមែនពិចារណាទេគឺរសាទុកនៅនិមិត្តណែរសាទុកគឺញ៉ាំងចិត្តហ្នឹងឲ្យប្រព្រឹត្តទៅក្តោបពលិបណ្ណានិមិត្តដែលកើតឡើងប៉ុណ្ណាគឺវិចារអង្គទៅក្តោបនិមិត្តនោះឬក៏វិចារពន្លឺនៅនិមិត្តនោះឲ្យទៅឲ្យធំនឹងវិចារក្នុងទីនេះមិនសំដៅយកវិចារអង្គព្រះរិះពិចារណានៅលក្ខណៈនិមិត្តឬក៏ព្រះរិះពិចារណានៅថ្នាក់ទានសិលណាអត់ទេនឹងកុំឲ្យច្រឡំវិចារនេះគឺសំដៅយកចិត្តដែលទៅក្រាលទៅក្តោបរសាទុកនៅនិមិត្តដែលការរួមជាមួយនឹងវិតកៈដែលនឹកភ្នោកវិតកៈនឹកភ្នោកនៅនិមិត្តតោងវានៅនិមិត្តវិចារៈទៅទៅរសាទុកទៅក្រាងនិមិត្តបណ្ណាគឺសង្កល់បនុះនឹងវិចារៈដល់វិតកៈនឹងវិចារៈនឹងកំពុងតែធ្វើការងារកើតបិតិធ្វើចិត្តនឹងឆ្អែតស្រាលអណ្ដែតឡើងគឺកើតនៅក្នុងនិមិត្តនោះហើយសេចក្តីសុខស្រួលដែលប្រព្រឹត្តទៅក្នុងកាយនិងចិត្តដែលកំពុងតោងនៅនិមិត្តនោះក៏នឹងកើតឡើងភាពនៃចិត្តមូលថ្លឹងមិនងាករេទៅកាន់អារម្មណ៍ដទៃគឺចិត្តនឹងស្ទុះទៅតែក្នុងនិមិត្តនឹងឯងហៅថាឯកកតាជាងការលើហៅថាឯកតាសមាធិទាំងបានដែលថានិមិត្តនឹងគឺមានអង្គធរ5នឹងជាគ្រឿងរសាទុកនៅនិមិត្តនោះអញ្ចឹងអង្គ5នឹងលោកហៅថាអង្គឈានអង្គអ្នកសម្លឹងឃើញទេអង្គឈានអញ្ចឹងធរទាំង5អ្នកនឹងឯងជាអ្នកសម្លឹងនៅនិមិត្តបានហើយឈានឈានប្រែថាសម្លឹងធរ5នឹងសម្លឹងនៅនិមិត្តដល់ធរ5នឹងកំពុងតែព្រះរិះកំពុងតែត្រាច់ទៅរសាទុកហើយកំពុងតែសប្បាយឆ្អែតស្រាលស្រួលសុខសบายអារម្មណ៍តែមួយអញ្ចឹងកិលេស5នឹងរលត់ណែរលត់អញ្ចឹងកើត5វិញរលត់និវរណៈរលត់កាមឆន្ទៈជាព្យាបាទៈថៃតមធៈឧទ្ទចៈកកតវិជ្ជកិច្ចានឹងវារលត់វាប្រះចាគណៈធម៌5យ៉ាងកាលមកធម៌5វិញវាអត់មានហ្មងវាស្ងប់ទៅបានថាអង្គឈានកាលឡើងស្ងប់រងប់ចានិវរណៈ5ស្ងប់អញ្ចឹងគឺថាស្ងប់ហ្នឹងឯងគឺថាដឹកនេះកុំឲ្យសង្ស័យថាដឹកដឹកដឹកស្ទះដឹកសម្ញាំអត់ទេគឺវាថាធរ5យ៉ាងកើតឡើងហើយវាស្ងប់ធរ5យ៉ាងវិញណាហើយដឹកនេះក្នុងទីនឹងកើតដឹកប៉ុន្តែគាត់លោកចែកចៅវិភាកតន័យរបស់អង្គឈាននឹងកលេសកាមឆន្ទៈគឺមានឯកកតាមួយកើតឡើងមកផ្ដួលណាតែណាឯកតាសមាធិកើតឡើងផ្ដួលកាមឆន្ទៈតែឯកតាកាលមកវារលត់កាមឆន្ទៈវាជាគូបរិបៈអញ្ចឹងបានគេថាឯកតាដុតដុតអីដុតកាមឆន្ទៈឃើញទេអញ្ចឹងបានន័យថាអង្គហ្នឹងកាលមកដួលអង្គមួយអង្គកលេសមួយនឹងគេហៅថាដុតទៅហើយដល់ទៅជាបាទគឺអង្គសុខៈអង្គសុខៈកាលាមកផ្ដួលជាអាអង្គអញ្ចឹងណាណាជាបាទណាជាបាទសត្រូវបរិបៈនិងបិតិបិតិបិតិកាលាមកផ្ដួលនៅជាបាទអញ្ចឹងសេចក្តីពេញចិត្តរីករាយកាលាមកគឺអស់គំនុំនេះអស់គំនុំអញ្ចឹងដួលមួយកាលមួយដួលមួយនឹងគេហៅដុតហើយអង្គវិតកៈកាលមកផ្ដួលថៃតមិត្តអញ្ចឹងកាលណាដល់ពេលព្រះរិះបាត់នឹងឯងបាត់ខ្ជិល
ផ្ដួលអញ្ចឹងហាត់ដុតហើយអង្គសុខៈសួរកាលមកផ្ដួលអតិចៈកុកចៈអង្គវិចារកាលមកផ្ដួលវិជិកិច្ឆាអញ្ចឹងណែងធរ5យ៉ាងនោះកើតឡើងមកគឺផ្ដួលនៅកលេសដែលមានអង្គ5នេះគ្នាអញ្ចឹងនឹងឯងគេហៅដុតបុគ្គលណាដែលស្ថិតនៅក្នុងឈានដែលមានអង្គ5ឈ្មោះថាភ្នំអ្នកភ្នំអញ្ចឹងបានន័យថាពាក្យថាដុតកំឡោតដុតកំឡោតនៅក្នុងឈានដុតកំឡោតនៅកិលេសចំណុចសំខាន់គឺនិមិត្តបើគ្មាននិមិត្តកើតឡើងក៏មិនបានអីដែរអញ្ចឹងយើងត្រូវសិក្សាស្គាល់ពាក្យថាកសិណយើងត្រូវសិក្សាស្គាល់ថាបរិកម្មនិមិត្តឧបកហនិមិត្តបរិភេកនិមិត្តអឺយើងសិក្សាធរនឹងឲ្យច្បាស់លាស់បានយើងមិនច្រឡំខោពាក្យថាកសិណរបស់ណាដែលមកធ្វើជាអារម្មណ៍ចិត្តណែគេថារូបភាពណាមួយដែលគេយកមកចិត្តទីពឹងរបស់ចិត្តសម្រាប់ឲ្យចិត្តប្រតិយោគរូបភាពនោះហៅកសិណចិត្តទីពឹងផ្នែកនេះចិត្តអញ្ចឹងយើងទៅពឹងផ្នែកអីពឹងផ្នែកទឹកគេចិត្តយើងវាអត់មូលវាអត់ឡើងកាន់អបណាចិត្តនឹងវាចេះស្លាក់ចោះទៅក្នុងនិវរណៈមានកាមឆន្ទៈជាដើមម្ល៉េះយើងធ្វើមួយយ៉ាងមកទៅដើម្បីអស់នៃរណៈហើយបានអបណាមកគឺយើងត្រូវទៅពឹងទៅពឹងនឹងទឹកអញ្ចឹងថតដែលសម្រាប់ចិត្តពឹងណែនិមិត្តដែលសម្រាប់ចិត្តពឹងនឹងឯងលោកហៅថាកសិណនេះយើងត្រូវស្គាល់ច្បាស់អញ្ចឹងយើងអត់ទៅប្រែបល័យកសិណនេះគឺនិយាយទៅតាមអត្តឥឡូវយើងពឹងហាទឹកមកទឹកកែណាចិត្តយើងវាអត់មូលសោះវាចេះតែខ្លាញ់តលិចខ្លាញ់ទៅកើតចៅអតិចក៏ក៏ចាក់នឹងអតិចក៏ក៏ចាក់ចិត្តនឹងចិត្តទៅខ្លាញ់តលិចខ្លាញ់ទៅកើតធ្វើមិនឲ្យស្ងប់អញ្ចឹងចិត្តយើងខ្មិចអញ្ចឹងវាមិនទៅវាមិនព្រមស្ងប់អញ្ចឹងចិត្តទៅពឹងនឹងទឹកនេះទៅពឹងនឹងពណ៌ទឹកតែយើងមិនមែនទៅចារណានៅពណ៌ទេក្រំទីពឹងគឺផ្ដិតដូចត្រាអញ្ចឹងទៅបោះបាច់ទៅផ្ដិតទៅផ្ដិតពណ៌ទៅចម្លងពណ៌ខាងក្រៅចូលមកខាងក្នុងដើម្បីនឹងខ្លាយទៅជាទីពំនឹងរបស់ចិត្តនេះនឹងសូមឲ្យយល់ពាក្យថាកសិណនឹងឲ្យច្បាស់លាស់អញ្ចឹងធម៌នឹងគេហៅចម្លងរូបខាងក្រៅគេទីពឹងរបស់ចិត្តចម្លងចូលមកកាន់រូបខាងក្នុងនេះចម្លងហើយពឹងបកគលកាន់យកនៅនិមិត្តខាងក្រៅដើម្បីរួចចាក់នៅកិលេសខាងក្នុងនិវរណៈ5ជាកិលេសខាងក្នុងកាត់ឡោះក្នុងចិត្តទៅពឹងនិមិត្តខាងក្រៅដើម្បីមកច្រានយកនៅកិលេសខាងក្នុងដោយបកគលឃ្លានបាយពឹងបកគលហេវពឹងបាយស៊ីបាយឆែតដែលជាវត្ថុខាងក្រៅដើម្បីបំបត្តិការហេវហត់ខាងក្នុងដូចគ្នានឹងគេហៅចានគ្នាណានឹងយើងទៅសិក្សាពាក្យថាកសិននេះឲ្យចូលចិត្តឲ្យយល់ច្បាស់លាស់ថាស្អីគេកសិនហើយកសិននឹងមានអត្តន័យយ៉ាងម៉េចហើយមានប្រយោជន៍យ៉ាងម៉េចអញ្ចឹងការយើងយកទឹកមកធ្វើជាកសិនមកទីពឹងផ្អែករបស់ចិត្តចង់និយាយថាអញ្ចឹងអញ្ចឹងបានគេថាបោកសិនបើយើងនិយាយស្រួលស្ដាប់មកថាអបោកសិនគឺយកទឹកមកជាទីពឹងផ្អែករបស់ចិត្តចិត្តទៅពឹងទឹកហ្នឹងណាចិត្តទៅពឹងទឹកហ្នឹងណាអញ្ចឹងទឹកនឹងคลายទៅជាកសិនរបស់ចិត្តយល់ទេយកទៀតកសិនណែអ្ហាយល់ទេប្រយោជន៍យើងយល់ហើយប្រយោជន៍របស់កសិនគឺដើម្បីបានអបនាចិត្តច្រានចោលនិវរណៈអញ្ចឹងទៅពឹងកសិនដើម្បីបង្កើតនូវអបនាចិត្តហើយលះបង់នៅនិវរណៈហើយអបនាចិត្តនេះស្ដាប់ហើយមាន5
อาเจตอาปนาจัดกรรมสังสายคือจัดเด็กตังได้มอมกรอมอะไรเพียบมอมกรอมในจัดเพียบมันยอบยอบเพียบมันสมรักในจัดนั่งไอ้หายอัปนานั่งหายหายอัปนาเนาะจำยืนเดือดตักเจือกสันนี่ลูกใหญ่จำเป็นทำตึกฟองจำเป็นทำตึกหลับไอ้จ้ำแสดงนี่ยีปีกสันตึกตักแสนยิ่งยอกไอ้แสนยิ่งยอกยอดตักบังตักตันเลตักตันตักเปียงตักเป้าตักดามจึงโกรหรือกดตักนาผุดอยเอาแต่ตักปนตาสำราบโยกีและเมียนจัดทำไมทั้งมองกีมันใส่เอาจะตักไอ้ไฟฟ้าครางปีตักฟลาช่วงใช่ไหมตักฟลาช่วงฟลาช่วยตึกทลาคือเยอะตึกเดียวมีปอสอไอ้สอได้ไปเจาะมาฉันเยอะตึกนึงมากรังไอ้นึงกรังไอ้ออกจิตใดกรังไอ้สะอาดเต็มเต็มเยอะตึกดังใดนั้นบาดลูกสังเวงมาทับสอเยอะตึกดังฉันนั่งอะไรก็จานไปคือกิดได้ไปตามจำนำจำนำอย่างไรคือก็ตามจะรับไปยังเจ้าจัตตาอะไรยังเจ้าจัตตกันนะแต่แต่อาได้จัตเจ้าจัตกันอยู่นักละท้องปีมันดังมือมันก็คือโตจึงมือตะคือใจตัดเหมือนปั้นนั้นไปโจจัตจับอารมณ์นักละทามเจ้ามือตัวตันลีมาจันใบแต่จังวีอาศัยตะเลยจำนองระบาดจันหรือก็จำนองระบาดจันรู้ไอ้บัววิเชียหาระบาดจันจัตคละสีกสันตะลีจัดคลาสสีกสันตะทำไปติดตีบานตะจันไปตามจองจันเนี่ยตะสายรกตะเชียกสันตะตามจองวันตาส่งถวยตะคลาในเชียงปูนเนี่ยทำไมขมาคลาจันจะอัดบานแต่ยัดตะละอ้อตะชอมไอ้ไปดูไตวะอัดรุ่นจัดวีอัดวีอัดสบายจัดอัพดับยกฟัวบานอัพสบายให้ยืนเตยโยธาได้ยืนยองยกฟัวตักมอสังกอดำใบไอ้ดำใบบังกาเนื้อปนลิงนี่ไอ้จอนดำใบบานดำใบบังกาเนื้อปนลิงตักนั่งได้ยกฟัววัดตักคลาชเฟย์ฟัวซอนได้กระจานั่งดำใบบังกาเนื้อปนลิงประโยชน์ในการยามาเฟื่องฉันคือบังการในผลลือบานมาเชียร์รำไอ้ดอหางน้องน้องมโนทีเจตีตรงระบาดฉันดังใบยังจัดไอ้วอร์ซ์อารองคลาฉันนักน้องสมัยนั้นได้จัดการผลลือดังใบเคยในรูปผลลือเชี่ยวใจในการเคยในรูปบางทีผลลือไม่รู้มันเคยฉันยังสับสายบานตั้งฉันจัดได้แต่สไลงรองใจเจ้าจัดเองแต่มือตะนามือตะอาจจะส่วนเจ้าจัดตอนตายกับเอาพลิกท่าตันลึกตันลึกตันลึกกับสันฉันยังใส่การยกไหนนี่มันในครั้งสมัยนั้นได้เยื่อบางในมือเมื่อตัดนั้นเยื่อจำนำสัญญาขันนุ่งสำคัญนั้นสัญญาขันจำนำปอพัดดักยกปอนั่งไอ้มันจะสำคัญตรงเครียดกำรักตะกำรักปอเปียงที่คือจัดยังแต่พัดดักปอนั่งระวังแต่พัดดักปอนั่งระวังพัดยกปอปอซอคลาชไปไหนดัดยอตั้งมองดัดหายทั้งมิดใช่ไหมอีกเจ้ามันในท่าจำลองฟอตโตกปีไปยืนยันปีวิเชียรสาไปฟอตโตกปีจำลองนะจำลองแล้วบ้านนู้นในคางกลายจำลองโจมคางขนมอีกจังบังคับในฟิล์มเทียนโดยยืนยันวัดระบาดดามจัง
กระดาษบอลจะเติมโฟโต้กับปีเติมแบบบางกระดาษเซย์มือมันจะหายโดยเนี่ยยังนำไปจัดในคันคลายปวนจังยึดมือเติมจำลองมาคันน้องเติมได้แบบไหนกี่ยึดแบบไหนจำก้อนแบบไหนจำลองโจมาคันน้องให้ทำไมเติมคือโดยกระดาษแบบไหนจำแค่จำลองเลยนี่จำลองปวดจัดในคันคลายอ้อยโจมาคันน้องฉันเยอะเลยจังน่ะนั่งจำลองอ่ะฉันเยจีวิจัยตอนจากเขาวิสัยท่านเองจะตอนท่านเองอ่านท่านเองแม่แม่มนุษย์ขวัตเตอร์เซกาติคือมนุษย์บาปท่านเองฉันบางทีกระสันคือมันได้จำรานนุ่งกันเองกี่จำรานพลึงวันเทศกาลบาปท่านเองเหมือนดับยกเนปอจังเมื่อปีนี้จะเป็นกษัตริย์ยุคปิดปังเลยจะเขียนจังยังเมื่อแต่เคยตนาสมัยยังโจชันไปพนังไปนักขันกษัตริย์ตักสระตักสังไปทะเลตันโดนตั้งไอเจสเดี๋ยวมาดักต่อดักเปลี่ยนไปหรือก็ดักคอมหรือก็ดักจานดักฉันนั่งไอเจสจังสำคัญประดับจังประดับใบภายในมือจังเปิดหาบริกรรมเทวเนี่ยมีอัพเนี่ยสำคัญในตรังในยืนปูทาอัปเอาตึกอัปเอาตึกจังปิเพียซาปีมัทาเวจซามเนซาเวจซานั้นสำหรับเชื่อไปใจในมเนซามนุษย์ได้มีนารมณ์ใส่หนึ่งเนาะฉะนั้นอ่างแต่เลือกกาปูเหนียวหมดอาเปาตักอาเปาตักทานจังเตอร์ดำใบเอาเวทมรวบจัดเอาจัดเวทมรักจักนั่งทำเอาเวทใจนักไล่ตัดใจบานทานจังวงปมหนึ่งนั้นไปจะสาปนตาได้สำคัญคือมาเนียสาจัดได้ยืมบักในจังให้ยืมสมกอลทัดตักตำนังไอหาบริกรรมเพียงนี้นี่มันได้หาบริกรรมนี่มันดับตอนนี้นี่เปลี่ยนนั่งเปลี่ยนมาเสียใจใจเนาะนิมิตนั่งหายบริกรรมนิมิตเพื่อได้ยิงคือวันนี้ยิงนักบาปในยักษ์มิตนั่งหายบริกรรมเที่ยวนี้จังเย็นจะมาจะทายอาเปาเสกอย่างนั้นคือจัดยิงสมกอลในฟรังจำใบไหนหายบริกรรมเที่ยวนี้นิมิตนี้หายบริกรรมนิมิตจังรวมเคลมมาท้าในปีนั้นบาปในคืนมิตมิตจะคืนจังเจอเลยบางทีเคยตกจำทำไมเคยจำเคยฟัวจ้ะตอนนั้นไอ้หายเอากระหันในมันจำเปลี่ยนท่าเอากระหันในมันบางในท่าสังกอลฉบับล้อในตัวเด็กทำไมทำไมเคยเจอเลยนี่เอากระหันประกอบคือในมันได้กำลังประกอบตั้งในประกอบจังแต่โลกประบาดนับยังวันนั้นมันสังยีจีพีซาขมาอย่างมอท่าในปีนั้นได้ยังทำไมเคยปอนจังงานหายโอกาสในมดนี่นักเรียนได้ยังทำไมก็เคยจังบาปในก็เคยจังทำไมก็เคยจังนั่งหายโอกาสในมดจังนักเรียนนั้นได้ยังทำไมเคยจังยังไม่จำบาปเป็นตีเนี่ยได้บาปไว้คืออาศัยนังการอัดเคยมาวิอัดเคยบางคำสันบาปบาปนั้นไม่เตยจำลองหลอมเป็นยิ่งมันพร้อมดัดจังจัดระบบฟ้องโดยเชื่อมสุนทรฮะแม่เนี่ยน่าได้เชื่อปริทอดไม่จังปัดยังไงฮะเลยยิ่งเกี่ยมดับกตันอาปาวตันนั่นแหละสันดานปีอาปาวตันฉันอัปไรฟ้องกนาตะเกียนอัปไรมันเนี่ยมวยแม่เนี่ยข้างอาปาวมีอัปไรไหนอะไรนี่ไม่ใช่เอาอยู่ให้แต่มันควรมาดอกขัดอะไรอย่ามาเรียนขนมปีนี่นี่อะไรอีจังเนี่ยจะเข้าไปยินการได้ยิงจำราในอาเปากระสันนี่คือยิงปลาวิสัยปีจะเข้าวิสัยคือและก็น่าจะเข้าไปยินนั้นมวยนั้นมันโนไปยินมวยบางอย่างบ่อนมัดไม่ทาจะเข้าไปยินนั้นมันโนไปยินต้นไปจะเลือกวิญญาณปีจะเข้าวิญญาณนั้นมโนวิญญาณแต่จะเลือกปีกับบาสบัมค
คือเปิงไฟเป็นเรื่องเพลย์คะแนนยังเพลย์จัดเปิงไฟคะแนนบางมือมองในเปลน่าได้ยิงบางคะแนนมือจังยังอ่างจะเข้าไปยินតែនៅពេលណាថ្មីឃើញអានឹងអាងទៅតាមមនុស្សវិញ្ញាណវិញណាលែងលែងប្រើភ្នែកណាគឺប្រើមនុស្សសៀនអស់អញ្ចឹងបានន័យថាព្រះអង្គចំឡងណាចំឡងទឹកនេះទឹកដូចណាដាក់នៅមុខទីតាំងទឹកទឹកសំស្វែងរកទឹកថ្លាឆ្វង់កុំឲ្យទឹកព្រោះដីព្រោះឃើញទឹកអត់ហួយតែលោកប្រធានមិនអត់បានអញ្ចឹងทองตะไปสะอาดดักบาดหรือก็ดักจันได้ดักผิดอย่าไปดำกอลเพราะดำกอลแสงโจชัดเองคือกระปีมันเพียวรังวอรังวอตาแสงโจชัดคือถ้ายึดดักปัตตนาได้ละโมงพวกในตามจักตามขมิ้นตัดตอนนี้ขณะมนุษย์จักดักชายบุญเขยจังดักจิตโดยท้องตามโจชัดបើចូលចិត្តធំព្រោះធំចូលចិត្តតូចព្រោះតូចតែធ្វើយ៉ាងម៉េចផ្ដិតយកពណ៌ខាងក្រៅមកចូលខាងក្នុងបើភ្នែកចំណាំនេះបើភ្នែកចំណាំចំណាំអីចំណាំពណ៌នោះហ្មងមិនមែនចំណាំទឹកទេដល់ត្រង់នេះចំណាំពណ៌ទឹកណាគឺចំណាំទឹកចាស់នោះលោកយាយនោះចំណាំទឹកមែនចំណាំពណ៌ទ្វីចំណាំទឹកបាត់ដល់អញ្ចឹងទៅណានោះបាត់ហើយឡើងកាន់អបណាឈានឡើងលើតើអត់ហួយញ៉ាំទឹកញ៉ាំពណ៌ទឹកណាណាឥឡូវនេះយកពណ៌ទឹកហ្នឹងឯងប៉ុន្តែមិនមែនពិចារណាពណ៌ទឹកទេដល់ព្រោះនេះចំណាំពណ៌ទឹកមិនមែនពិចារណាពណ៌ទឹកទេសញ្ញាមិនមែនពិចារណាទេយល់ទេសញ្ញាគឺគ្រាន់តែចំណាំពណ៌ទឹកខ្មិចទៅវិញឃើញពណ៌ទឹកដែរនេះក្តឹកចំឡងចូលមកហៅឧបកហនិមិត្តអញ្ចឹងបើសិនជាមិនទាន់ឃើញមិនទាន់ហៅឧបកហនិមិត្តទេតើតែស្មិចទៅឃើញបានហៅឧបកហនិមិត្តកាលណាបើសិនជាមិនទាន់ឃើញនៅបើកផ្នែកមើលហើយនៅស្មិចយកបើកផ្នែកមើលស្មិចយកអានឹងគេហៅបរិកម្មនិមិត្តបរិកម្មភាវនាមិនឃើញយ៉ាងឧបកហនិមិត្តដល់ពេលថ្មីទៅឃើញអញ្ចឹងយ៉ាងម៉េចគឺយើងលែងទាំងតែចាំឆ្នាំនេះទៀតហើយគឺនឹងនិយាយទៅតាណាក៏បានដែរទៅគៀនតាណាទៅកន្លែងតាណាព្រោះអ្នកចម្រើនកសិនទាំងផ្អែកស្ងប់ស្ងាត់នេះគេចចេញពីសតតវិញ្ញាណសំឡេងសំឡេងជាបន្លារបស់ឈាមឈឺចាប់ណាស់យើងដើរចង់បន្លាចាប់ខ្ទោខ្ទោយ៉ាងណាសំឡេងជាគ្រឿងឈឺផ្សារបស់អង្គឈាមយល់ទេវាចូលទៅមុតធ្វើឲ្យខូចចិត្តអស់ព្រោះតែខូចចិត្តបានន័យថាកំពុងតែឃើញពន្លឺទឹករង្វង់ស្អាតហ្នឹងទៅសើលឺសូរសំឡេងទៅចិត្តនេះគេប្រូចឈ្មោះថាចិត្តមុតសំឡេងហើយសំឡេងមុតចិត្តហើយចិត្តឈឺផ្សាហើយអញ្ចឹងបានគេចម្រើនកសិនគេទៅម្នាក់គេតែដោយខ្លាចខ្មោចនឹងធ្វើម៉េចហាខ្លាចខ្មោចអត់ទេនឹងនិយាយខ្លាចខ្មោចឯងដោយខ្លាចខ្មោចមិននៅម្នាក់ឯងកើតបើយើងខ្លាចខ្មោចយើងត្រូវពិចារណាខ្មោចថៃខ្មោចបកកងខ្មោចថៃញៀនមកថៃឆ្អើរតែវាកំពុងតែនៅក្នុងពួយជើងជាប្រកបក្តីធម្មតាអញ្ចឹងកសិនអត់ទៅនេះទេគឺទៅម្នាក់ឯងនៅក្នុងកាពីគេច្រើននិយាយថាមានទីតាំងគេទៅដល់គេយកទឹកអញ្ចឹងទៅគេទៅដាក់ក្នុងព្រៃមួយដូចថាមានដើមឈើពីរបីដើមអីមនុស្សអញ្ចឹងណាហើយគេទៅយកចំត្រាយប្រឡោះមួយហើយគេយកទឹកទៅដាក់ក្នុងគេរៀនពេលថ្ងៃមិនមែនរៀនពេលយប់ទេពេលណាពលឹមឡើងថ្ងៃអរះឡើងគេឈៀបទៅកន្លះម៉ោងមួយម៉ោងសិនមិនមែនទៅអង្គុយវល់នេះទេឈៀបទៅអង្គុយវល់នេះក៏ធំដែរណា
គឺទាំងឃើញសំអារម្មណ៍ហ្នឹងគេហៅសន្សំអារម្មណ៍អុជ្ជយោនេះទៅសន្សំថ្ងៃហ្នឹងឃើញថាពួនក្នុងអាណាបានស្ទេនេះពួនក្នុងអាណាបានស្ទេដើម្បីបន្ទុំចិត្តកុំឲ្យចិត្តហ្នឹងវាគេចចេញព្រោះយើងមិនទាន់បាននិមិត្តថ្មីអញ្ចឹងយ៉ាងណាមិញគឺគណៈកម្មាធិការថ្មីនិងគណៈកម្មាធិការចាស់របស់មណ្ឌលនីមួយៗកាលណាបើសិនជាគណៈកម្មាធិការថ្មីមិនទាន់កើតទេគណៈកម្មាធិការចាស់គឺមន្ត្រីការឈប់ធ្វើការទេអញ្ចឹងនេះចាំតំណែងថ្មីចូលមកកាន់កាប់ហើយបានយើងផ្លាស់គណៈកម្មាធិការចាស់ចោលសូម្បីសភាក៏អញ្ចឹងដែរតើអាត្មាតំណាងរាស្ត្រថ្មីចូលមកកាន់កាប់ហើយបានតំណាងរាស្ត្រចាស់រលត់យ៉ាងណាមិញបើសិនជាអបោកសិនដែលគេតំណាងរាស្ត្រថ្មីមិនទាន់ចូលមករកទេគឺចិត្តយើងកំអាតតន់ចោលកម្មដ្ឋានដល់ទៅដែលយើងពឹងហើយបាត់តន់ណាមិនចឹងបើសិនជាយើងចោលអាណាបានទេកម្មដ្ឋានដាច់ស្រឡះលែងលវល់ហើយក៏សិនមើលឃើញចឹងច្រកនៅចំចំណិចកណ្ដាលគឺគ្មានអីទីពឹងទេបើលហើយនិវរណៈ5នឹងចូលមកអែតណែតយើងអញ្ចឹងគឺថាតំណឹងសូមឲ្យយល់ហើយចងចាំមែនទែនអញ្ចឹងបានជួបបង្រៀនអាណាបានសតិមួយឲ្យចេះធ្វើបាតដើម្បីចិត្តបន្ទុំនៅក្នុងសិលនៅពេលណាដែលយើងហ៊ានអបោកសិនចេះហើយណោះដល់ចេះហើយអង្គុយទៅឃើញអញ្ចឹងឃើញហើយមិនឃើញអញ្ចឹងយើងគិតចាញ់វានឹងចាស់ទៅឲ្យមើលក្រុមដើមឈើមើលឬក៏ទុកណាមួយអង្គុយស្មិចហើយនឹករកពន្លឺនឹងឡើងវិញកហើយអុកហនិមិត្តដោយអំណាចនៃរកណាវិធីគឺរសាទុកនិមិត្តនេះគ្រប់អេរិយាបថនេះដល់ឃើញអញ្ចឹងដីដើរឆ្លងគេនៅសង្កលនិមិត្តនឹងជាប់អញ្ចឹងនិមិត្តនេះកាលណាដែលយើងឃើញអញ្ចឹងទៅចាំតាចាំតាថ្លាថ្លាស្អាតរហូតដល់បាត់រង្វង់បាត់ពណ៌សំខាន់ទាំងគឺសត្វទៅភ្លឺទៅដំងហើយបដិភាកៈនិមិត្តនេះដល់តាន់ប្រែនេះនិមិត្តនេះគឺបដិភាកៈនិមិត្តនិមិត្តនឹងកាន់ថ្លាទៅស្អាតទៅបាត់ហ្នឹងបាត់ធៀបដើមហ្នឹងគឺបើសល់វិញហៅសល់ក្បោះថ្លាស្អាតដូចជាកែវដូចជាកែវអញ្ចឹងវាគិតទៅស្អាតទៅស្អាតទៅស្អាតទៅភ្លឺចាចទៅស្អាតទៅនិមិត្តនេះហៅបដិភេកៈនិមិត្តណានិមិត្តហ្នឹងប្រែប្រែលេខដូចដើមលេខប្រក្តីដើមអញ្ចឹងយើងឆ្លងកាត់និមិត្ត3បរិកម្មនិមិត្តឧបកហនិមិត្តបដិភេកៈនិមិត្តនឹងកាន់យកហ្នឹងសន្សំយកហ្នឹងហើយដល់ពេលយើងបានបដិភេកៈនិមិត្តមកចិត្តយើងមានអង្គ5កាលឡើងវិតកវិចារៈបេតិសុខឯកតាចំការគេអត់និយាយស្ដីទេគេថាតាមកជាបេតិបសុទ្ធិសុខនិងសមាធិកាលឡើងទៅទួយកនៅបរិភពនិមិត្តនិមិត្តកាលឡើងញ័រញ័រនៅញ័រញ័រគេថាវាមិនតាំងនៅញ័រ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 ទៅធំបាត់ម្ដងហើយចិត្តយើងថ្នាក់នេះហៅឧបចារៈនឹងដែរចំណាំបកទឹកមាញ់នោះទឹកមាញ់បកនោះដែលថាឃើញនៅចិត្តបាត់ទៅវិញលះទាំងអ្នកពលឺទាំងអ្នកអាការៈដូចគ្នានឹងឯងហៅឧបចារៈឈានឬឧបចារៈសមាធិអានឹងចាំពេញសំនឹងកសលចិត្តណាកាមាវចរៈកុសលបន្តែកខាងសមាធិភាវនាមានខាងទានសលនេះបែកខាងសមាធិភាវនាបាត់តាន់នេះដល់បាននេះនេះកសិនប្រមាណរូបនៅកណ្ដាលនិយាយកម្មដ្ឋានមួយគឺកសិនហើយចាប់ឲ្យជាប់ហើយបើសិនជាបានកសិនមួយហើយបណ្ដាកម្មដ្ឋានទាំង22ដែលមានឧបកហនិមិត្តនិងបរិភពនិមិត្តគ្នាត្រូវកើតទាំងអស់កសិន10អសប10កាយកតាសតិអានាបានសតិមកទាំងអស់
ហើយកសិណនេះកណាចេះហើយអាចញ៉ាំនៅអរូបសមាបត្តិ4កាលឡើងបានទៀតហើយមិនត្រឹមប៉ុណ្ណឹងញ៉ាំទាំងអភិញ្ញាអាចកាលឡើងថែមទៀតដោយសារអំណាចនៃការសិក្សាកសិណចេះណាបានទាំងឈានបានទាំងអភិញ្ញាមានបបពេលនិវស្សន្តវិជាជាដើមកាលឡើងព្រំព្រៀតដោយសារពន្លឺតបប៉ុណ្ណឹងទេណាហ៊ានកាន់យកកុំឲ្យល្អលណាព្រោះយើងនៅក្នុងមជ្ឈមវិបស្សនាអត់ទាន់ឡើងហួចទេពីព្រោះកាន់យករូបារម្មណ៍ដោយអសរមចកយ៉ាងណាឃើញចឹងហ្មងឥឡូវយើងរៀនយកឧត្តមវិបស្សនាហើយសាលានេះខ្ញុំកំណត់មកអនេស្មាបង្រៀនគឺបង្រៀនលាយចម្រោះគ្នាព្រោះគូតែមួយទាំងបឋមទាំងមជ្ឈមទាំងឧត្តមចូលគ្នាតែម្ដងអញ្ចឹងស៊ីសងផ្សេងស្ដាប់ទៅអ្នកណាស្ដាប់យកធម្មតាធម្មតាទៅហើយការចម្រើនកម្មដ្ឋានគ្មានអីតកែជាងចេះនៅម្នាក់ឯងនេះមានអីតកែជាងចេះនៅម្នាក់ឯងទេអេកាតណ្ណអេកតយ៉ាងចាំពាក្យថាម្នាក់ឯងគឺចង់និយាយភាពពីរម្នាក់ឯងដោយផ្លូវកាយម្នាក់ឯងដោយផ្លូវចិត្តម្នាក់ឯងដោយផ្លូវកាយបានឯកាយនៅក្នុងទីមួយតែម្នាក់ឯងមិនមានគ្នាពីរនាក់ទេម្នាក់ឯងដោយផ្លូវចិត្តគឺសំបីគ្នាច្រើនក៏ម្នាក់ឯងដែរចិត្តចិត្តយើងគឺគិតតែអារម្មណ៍កម្មដ្ឋានរៀងខ្លួនអញ្ចឹងចិត្តណាដែលយើងបរិកម្មកម្មដ្ឋានរបស់យើងរៀងរៀងខ្លួននឹងឈ្មោះថាម្នាក់ឯងអញ្ចឹងយើងត្រូវជ្រើសរើសយើងត្រូវគិតគិតថាបើអង្គុយកម្មដ្ឋានមានគ្នាទៅរួចអញ្ចឹងប្រារព្ធម្នាក់ឯងនេះអានឹងខ្លួនឯងណាតែអញ្ចឹងបានជាខំប្រឹងសាងតូបឲ្យបាន300តូបគឺទិសដៅសម្រាប់ឲ្យនៅក្នុងតូបស្ងាត់តែឯងចម្រើនកម្មដ្ឋានដើម្បីជៀសវាងការរំខានតាមផ្លូវអារម្មណ៍បុគ្គលអ្នកមិនទាន់មានឈានសមាបត្តិគឺចូលចិត្តមានគ្នាតែដល់បុគ្គលអ្នកត្រូវការឈានសមាបត្តិគឺចូលចិត្តតែម្នាក់ឯងរហូតដល់ពួកគេគេចង់ទៅដើរម្នាក់ឯងថែមទៅទៀតដោយសារគេមិនចង់និយាយស្ដីហើយគេមិនចង់គិតគូរអ្វីជាមួយនឹងជនណាព្រោះចិត្តគេក៏ពងតែជាប់បរិកម្មភិមនីកម្មដ្ឋានរបស់ពួកគេនឹងយកគីនឹងចឹងមនុស្សរៀនកម្មបត់រៀនសិលគឺចូលចិត្តមានគ្នាដើម្បីសួរគ្នានឹងវិចេកបើអ្នកអត់ចេះអសរវិញគឺរឹតតែចង់មានគ្នាថែមទៅទៀតដែលអានទៅលើគេ5ពួកខ្លួនមិនចំណាប់តែដល់បកគលគេមានសិលគេចេះអស់ហើយគេចូលចិត្តនៅម្នាក់ឯងចាំបានចូលសាលានេះរៀបចំ2ថ្នាក់អ្នកដែលថ្មីថ្មីមិនទាន់ចេះសិក្ខាបទនិងកម្មបទខ្ញុំកណាថ្មបានរឹងទៅឲ្យធម្មចារ្យញ៉ាល់បង្រៀនតែដល់ពេលចេះសិក្ខាបទនិងកម្មបទហើយគឺខ្ញុំកណាថ្មបង្រៀនផ្ទាល់ព្រោះក្រុមនេះមិនបាច់ចាំគិតគូអីក្រៅអង្គីទៅអង្គុយម្នាក់ឯងឡើយនេះអង្គុយម្នាក់ឯងដើម្បីបានប៉ុន្តែឃើញប្រសិទ្ធភាពណាស់ប្រមាណថ្ងៃនេះក្រៅដល់ថ្ងៃហ្នឹងសម្ដែងពីព្រឹកល្ងាចនេះព្រះអង្គកើតមួយចំនួនធំទៅហើយនេះគឺថាមកអង្គីព្រះអង្គនៅម្នាក់ឯងគ្រប់ឥរិយាបថអញ្ចឹងយើងសង្ឃឹមថានៅក្នុងវគ្គនេះពុទ្ធមោបាសនាតរៈនៃប្រជាជាតិកម្ពុជាភ្នំអត្រាគឺត្រូវបានផលច្រើនគឺដោយសារយុគីនៅក្នុងទីនេះជាបុគ្គលម្នាក់ឯងជាបុគ្គលម្នាក់ឯងអស់គឺម្នាក់គិតតែការងាររៀងខ្លួនគឺការតបកិច្ចខំប្រឹងខំប្រឹងខ្ញុំកណាសង្ឃឹមលើព្រះអង្គគ្រប់អង្គទាំងអស់ដែលមានប្រមាណ730អង្គដែលមានប្រតិមើលទៅឃើញប្រតិព្រះអង្គឈោមចុះទៅកាន់សមាធិអស់ហើយ
คือมีจัดบุญตือครีตาไว้ละเอาตาไว้พรุ่งพรุ่งรำคันใครมันบานโตมารำคันว่าอังเซพรุ่งแต่มีนเปรย์สังกัดตบสังกัดก็เลยได้มีนสังกัดให้สู้สงบน่ะบุญตรังเอาเถอะนะบุญตรังแต่ตามการทางเดียวนี่ส่วนอังนานาปานสเตก็แต่ปีดังหามเจงโจอังนาคันอาการกายกับตาสติก็จะสะรวมกับเจาะอังนาคันกับสันก็แต่คันกับสันจำได้ดวงใจดวงตาเพิ่มตามดวงตาเห็นไหมเพิ่มซ้อมตามดวงนะเพิ่มซ้อมตามดวงหายตึ้งตึ้งนังกาจำรานกับสันคือเราฝึกในสิ่งรวมตามสถาบันจังยิ่งมันเนี้ยมันเนี้ยเพื่อคว้าครูนัยทางการสั่งประมาณคว้ามันยิ่งนะสั่งพรามสั่งใบสั่งดอกสั่งบุญครูนัยยึดดังครูนัยแต่ยิ่งการสั่งประมาณต้องดูพนังทั้งโดยเฉพาะสั่งดอกสั่งบุญอ่างสามในปีเขาเมื่อนั้นจำแบ่งเจ้าไทยพายบันไทยติดหรือปัญหาเจตรูบ้าฝังในปีนั้นฝังกันปีนั้นฝังได้เสร็จฉันจะเข้าวิสัยในทางตนลื้อในขนมกรรมฐานฝังอัดกาตีฉันอัดบานพอลรู้เนี่ยเพื่อสมาธิกิจเสร็จบอร์มัดบรรดาบัตรเตียงผมเปิดกองบองปราจักสังเคริเซทะเลใจปาจริยะตกกดตกเพียสตประเดติสุเนียคำท้าบาลบัตรปราจักสมใบแต่บัตรตกเพียสักมวยก็มันอันยังเช่นในการละบาดได้นี่เสริมโยนยังนะสมใบแต่บัตรโตมวยเวการปีกาเฟล็กฟล็อกมันติดมันตุ้ยก็มันอาจยังเชียนบาดได้คือมันการเชียนสมาบัติน้ำจังหมอไปโปรนิกเดียกรัดกรามระบักกุณฑ์ทอเนี่ยยินเชียนสมาบัติมันเมียนนิรณะเนี่ยเมียนนิรณะมันยินเชียนสมาบัติวัวทอนั่งเล็บเนี่ยมวยอ่างแถมกัดอ่างแถมมันลดเตียงตอบนะจังบางกิจจันเยธาบกคนมีเชียนสมาบักในขนมดานใดนาเนี่ยสับขนมดานใดนึกจำจะมีทองปล่อยปลัวปล่อยขาดบริสุทธิ์ปัจจัยระบาดโรคขมิ้นเกลืองเหมือนเตลขมิ้นเกลืองใส่หมองจัดบริสุทธิ์ในขนมเชียนสมาบักจังดักตึกดอกเตอร์หมอจังมันจับไปจานนาไอ้บางสอบกรมการบองในตามวัดรามดอกเตยดอกเตยกำประอันนี้เจริญระบองตายมาดอกอะไรนี่คือบองจินะปฏิบัติดำใบยางเชียนอาการล้างกิโลกิยะหรือกอลกตระจังต่อไปสามต่อต่ออัดจอดจมเตะขมิ้นอัลละหลายไอ้จังอ๋อมันเอาตอนนี้ให้ขมิ้นอัลลอฮ์อะไรเอตีให้กับขมิ้นตะเคยจังบานเอตีคือกระต่ายปีเลียบังบังเอาเด็กกันกาเลียบังเอาสะอาดบริสุทธิ์อันนั้นตัวบานสบายรับคุณธรรมในการให้บานสำเร็จด้วยบ่มนองนี่จะเรื่องตัดมวยนองศาสนาจังจับไปจานนะเมื่อปองสามเลยเมื่อสขาบอดดอกปองเมื่อตาปองเนื้อเมียนเลยเมียนกะเนื้อขนมส่วนเทเบิ่มเบียนปองเตอร์แต่แล้วบังเจ้าอัตเตอร์เติบบานปองเธอเชียนกะปองข้ามไปเขาเบิ่มเมียนเลยส่งใบแต่มรอยขนมยี่มหรือขนมโยมหรือก็เนื้อขนมตีกันไหลก็ปองรถทอดขึ้นได้จะปอสบังบองอัตถานปราเมียนบอกสอนักบายปองแต่เลือดดอกไงสมพุทธเจนิสกิยะอบัตตาจัตยะจันส
្រលព្រះអង្គអត់បរិសុទ្ធព្រះអង្គមិនអាចធ្វើសមាធិបានទេមិនអាចញ៉ាំងគុណធម៌នៃកាលឡើងបានទេអញ្ចឹងហើយបានជាពួតអ្នកជាសមាបត្តិគេមិនចូលចិត្តចំពោះស្បងច្រើនទេយល់ទេគេខ្ជិលអញ្ចឹងបងពួតនេះលោកព្រះលោកថាកូនថាគុតមានកាយដូចបាក់សីនេះព្រះអង្គចាំអាម៉ាត់នេះហ្មងមានកាយដូចបាក់សីយើងមើលសត្វបាក់សីយ៉ាងម៉េចដូចគ្នាទីខុសសងឲ្យត្រូវត្រង់ឈាមដូចបាក់សីសត្វបាក់សីមានតែរោមទេទីខុសសងយោគីមានតែស្បង់ជាពលត្រឹមតែបាត់បង់កាយដូចជាសត្វបាក់សីមានត្រឹមតែរោមលោកមិនចង្រុកលោកមានតែចពុះហើយនឹងគេណាបាក់សីមានតែរោមបាត់បង់កាយអត់មានរបស់សល់ពីរោមទេហើយហើរទៅកាន់តនុំសំគាល់សំផៃអាហារអាហារមាននៅត្រង់ណាតែហើរទៅតនុំហើយទៅតនុំទៀតមានតែកែនឹងចពុះតែចិត្តយ៉ាតែមួយចំអាតហើយហើរមកដេកវិញអត់មានជីជូនអត់មានសន្សំទុកសម្រាប់ថ្ងៃស្អែកបាក់សីអញ្ចឹងទៀតយ៉ាងណាមិញយូគីដូចសត្វបាក់សីមានត្រឹមតែស្បង់ចពោរំកាយប៉ុណ្ណឹងកាយស្រាលបើគ្មានបង្វិចអត់រវល់សំអីទាំងអស់មានត្រឹមតែចពោះនឹងកែព្រះអង្គមានត្រឹមតែបាទទៅបណ្ឌបាទសង្កលត្រមហាមិនបាទសង្កលដល់កូននៅស្រុកទេគឺសង្កលត្រមហាដូចជាសត្វបាក់សីហើយព្រះអង្គយកមកឆាន់តែមួយចំអែតឃើញទេឆាន់ក្នុងបាទមើលតែក្នុងបាទមិនសំគាល់សំឡោណាប្រសើរជាងសំឡោណាទេគឺតែឆាន់ទាំងមកមួយបាទទាំងទៅនេះព្រះអង្គឆាន់ក្នុងបាទសពថ្ងៃព្រះអង្គអត់សំគាល់គឺមានតែប៉ុណ្្នឹងឆាន់ស្អែកទៅយកបាទទុកដូចជាសត្វបាក់សីមានតែចំពោះគេដល់តាន់ណានេះតែនឹងទៀតបានទៅរួចណាតែនឹងបានព្រះអង្គធ្វើឈានបានបាទនឹងនិយាយវាខត់ទៅនៅពៀននេះមិនមែនទៅព្រមលោកទេនេះទៅច្រឡំព្រមលោកយន់នេះនៅពៀនសត្វគេហៅអរិយវង្សនេះអរិយវង្សរបស់ព្រះអរហន្តលោកព្រះព្រះរបស់មិនសន្សំទុកអីធ្វើសេចក្ដីលោកអត់សន្សំទុកទេព្រោះធ្វើសេចក្ដីនេះរឿងធំណាស់តែទុកលើ7ថ្ងៃមានទុកចំពោះស្បង់10ថ្ងៃបាទ10ថ្ងៃបាទលោកធុញណាលោកប្រើតែមួយលោកប្រើពីរទេព្រោះមួយនេះទុកលើដល់ថ្ងៃមានទុះអញ្ចឹងលោកអត់រវល់ទេអត់ទៅទុកស្បង់ជាពោទុកស្អីស្អីយ៉ាបងខ្ទេចគ្នាស្អល់នេះលោកអត់យកទេលោកយកតែប៉ុណ្ណឹងហើយព្រះសេចក្ដីទុកលើ7ថ្ងៃមានទុះអញ្ចឹងលោកមិនខ្វល់នឹងទុកដូចនៅកន្លែងយើងនេះយើងអត់មានខ្វល់អីទុកដល់ពេលរសៀលឡើងញាតញោមគាត់ធ្វើសេចក្ដីប្រវាកៀងព្រះអង្គស្ពាយតកែទៅបានមែនទេយកកែទៅជាមួយផងណាស្ពាយកែទៅគឺយកទៅកាពះនៅក្នុងពោះនេះទៅជាមួយខណ្ឌ5ទៅហើយទៅដាក់តែមកកែពីកែត្រឡប់វិញអត់ដំបាអីសោះយ៉ាងនេះដេមអត់ស្អីស្រួលទេនេះដែលហើយញ៉ាំងឈៀននឹងអភិញឲ្យកើតឡើងបានដោយសារអាស័យនឹងការលះបង់ចិត្តរូបប្រចតៈมันបាច់ចាំមានរបស់នេះបើសិនជាមានវិញมันងាយរួចចាក់ទោសទៀតពីខោបរិសុទ្ធត្រង់มันកាន់ប៉ុណ្ណឹងមកនេះបើក្រំតែសង្កល់លើចាក់នៅលើវិយវិចាក់អត់ទោសតែបើកាន់មានទោសគឺมันកាន់ឯងព្រះអង្គអត់អីជិះដើរទៅអញ្ចឹងអ្នកកាន់លុយត្រូវតែមានលុយទិញឡានទីអ្នកអត់កាន់លុយត្រូវតែមានឡានទីដើរគ្មានលុយស្បតណារឿងពិតអញ្ចឹងអ្នកត្រូវការលុយសាក់ខ្លោគេយកលុយអ្នកមិនត្រូវការលុយមានសាក់ខ្លោគេវណ្ណោទីតែប៉ុណ្ណឹងព្រោះវាអត់មានរឿងអីដែលខុសផ្លែអំពីសម័យព្រះទេអ្នកត្រូវការបណ្ឌបាតមានអ្នកដាក់បាត
អ្នកត្រូវការដាំបាយគឺប្រគិនកនឹងផ្សេងទៀតឲ្យដាំផ្លែបាយគេមិនដាក់បាទយល់ទេចា៎រឿងនេះមានប្រដងបងបងលះសំណាគេបូជាសំណងហើយរស់ដូចគ្នាមួយរស់ក្នុងឈាមមួយរស់អត់ឈាមមួយរស់ក្នុងគុណធម៌មួយរស់អត់មានគុណធម៌ចាំបើព្រះអង្គត្រូវការលុយព្រះអង្គទៅណាទៅតែគេយកលុយបើព្រះអង្គអត់ត្រូវការលុយទៅតែណាក៏គេអត់យកដែររឿងពិតគឺចឹងបងទាំងអ្នកទៅធ្វើបុណ្យគឺជាផ្លាក្នុងបញ្ញខែតមានកម្រិតចាំសម័យព្រះពុទ្ធសាវក80អង្គភិក្ខុរាប់ម៉ឺនអង្គក្នុងសម័យពុទ្ធដែលមិនកាន់ប្រាក់សួរថាតើទាំងអស់អង្គនោះគឺយ៉ាងម៉េចទៅហើយដល់តើណាគេទៅនិព្វានអស់ទៅហើយសួរតើគេបានអាយុប្រមាណឆ្នាំ120 170 គ្រប់ព្រះអង្គទាំងអស់គេទៅនិព្វានអស់ហើយអញ្ចឹងព្រះអង្គមិនបាច់កាន់ប្រាក់ទេមកដល់ទៅនេះគឺជាកន្លែងលះបង់ហើយព្រះអង្គក៏មិនដឹងជាត្រូវការទិញស្អីផងព្រោះប្រដាប់ប្រដាផ្ទាល់ខ្លួនព្រះអង្គមានគណៈកម្មការក៏រៀបចំគេបញ្ជូនតាមដំណើរចឹងគិតតែពីគោរពប្រណិប័តនៅព្រះធម៌ធ្វើយ៉ាងម៉េចឲ្យកើតនៅព្រះធម៌តែចិត្តបរិសុទ្ធតែព្រះធម៌ឲ្យចិត្តបរិសុទ្ធគឺជាទួសិលអញ្ចឹងព្រះសម្ដែងថាបុគ្គលណាមួយដែលជាអ្នកត្រូវការធម៌ហើយចង់បានធម៌លុះត្រាតែបុគ្គលនោះស្ថិតនៅក្នុងការលះបង់ជាប្រកបដោយព្រឹកក៏ដូចថ្ងៃថ្ងៃក៏ដូចព្រឹកព្រឹកក៏ដូចថ្ងៃថ្ងៃក៏ដូចយប់ការរស់នៅរបស់បុគ្គលដែលគ្មានធម៌គឺជាការរស់នៅទៅទីសោះសូន្យក្នុងសង្សារវដ្តណាព្រោះអីព្រោះបុគ្គលនោះបានព្រមតែកើតចាស់ឈឺស្លាប់ការជួបនឹងការព្រាត់ទៅប៉ុណ្ណឹងឯងមេត្រាព្រោះមិនឃើញសាច់អីសោះកាលណាបើសិនជាស្ថិតនៅក្នុងអំណាចនៃកិលេសនិងតណ្ហាអញ្ចឹងនៅតែកើតចាស់ឈឺស្លាប់ហើយការប្រមាថប្រមោទស្រុតយើងមកទុកយ៉ាងច្រើនក៏ដើម្បីត្រឹមតែចោលទៅវិញឥតមានន័យអញ្ចឹងយើងសួរយើងចាប់ពិចារណាឡើងវិញថានៅពេលដែលយើងខំប្រឹងប្រមោទស្រុតយ៉ាងច្រើនហើយយើងមកទុកសួរថាតើមានប្រយោជន៍អីដែរឬទេសម្រាប់ខ្លួនតើខ្លួននោះស៊ីបាយប្រមាណចានទៅតើខ្លួនត្រូវការស្លៀកពាក់អីខ្លះហើយដេកនៅលើអ្វីហើយផឹកអីខ្លះអញ្ចឹងរបស់ណាដែលលើសអំពីការស្លៀករបស់ណាដែលលើសអំពីការហូបរបស់ណាដែលលើសអំពីការប្រើព្រះដេកលើសអំពីការផឹកជារបស់ដែលអត់ផលបាត់ទាត់នេះមានផលណាដូចជាអ្នកមានលុយយកទុកធនាគារដែលលើសអំពីការប្រើព្រះលៀកក៏អត់ទីក៏អត់ដីក៏អត់ផឹកក៏អត់យកទៅទុកក្នុងបង់ធនាគារបានកូនបានចៅបានការដល់ពេលខ្លួនស្លាប់ទៅនៅក្នុងទាំងអស់អាការដើមហ្នឹងនៅជាមួយនឹងទីនៅទាំងអស់អញ្ចឹងក៏នៅបានមកជាអារម្មណ៍របស់ម្ចាស់ទ្រព្យថារបស់អញមានប៉ុណ្ណេះតែអត់បានប្រើការអីទាំងអស់ដល់ស្ទើរនេះព្រោះវាលើសពីការស្លៀកពីការហូបពីការប្រើប្រាស់អញ្ចឹងប្រាលោកបានអីអត់ទីប៉ុណ្ណឹងអញ្ចឹងអ្នកមានបញ្ញាគេឆ្លាតគេធ្វើចេះគេរៀបចំអ្វីទាំងអស់ដើម្បីកុសលធម៌ព្រោះ
ូគេយល់ថារបស់ស្លៀកពាក់វាមិនដែលលៀកម្ដងពីរប្រឡាស់ទេគឺលៀកម្ដងតែមួយប្រឡាស់បោកមួយទុកមួយការហូបចុកវាមិនដែលលើសពីឆែទេអ្នកខ្លះមានខ្លាំងស៊ីកតកលាស់ចានស៊ីមកអស់តែទៅវត្តងាយអញ្ចឹងព្រមមកកែមកឆែកន្លែងដីកន្លែងពួនព្រមមកដេកមកស្រួលព្រះសិជាហូបចុកអញ្ចឹងសល់ពីរបស់ទាំងអស់នេះគេធ្វើបន់គេលះគេលះគេលះគេបន់ដើម្បីគេយកទៅកាន់ប្រាក់លោកនោះបន្តពីចិត្តនេះទៅព្រោះបន់ជាបច្ច័យពីរបច្ច័យទី1រស់នៅជាសុខក្នុងសង្សារវដ្តបច្ច័យទី2បានព្រះនិព្វានដែលបន់ជាហេតុអញ្ចឹងយើងនេះណាឥឡូវនេះសប្តាហ៍នេះយ៉ាងម៉េចមនុស្សយើងទាំងអស់គ្នាហ្នឹងតើសង្ឃឹមថាវែងដែរឬទេតាំងពីព្រះអង្គកើតមកលោកយាយលោកតាធំមីងភូនឹងកើតមកទួចណាស់ប៉ុណ្ណេះតើមានមនុស្សអាយុឡើងទៅលើទេអត់មាននេះមានវែងឡើងទៅលើទេអត់មានផងអីចេះនាំនឹងនិយាយចាស់ចាស់ទៅដើមអាយុវែងស្បែងស្បែងឥឡូវអាយុខ្លីយុគសម័យនេះយុគសម័យសម័យនេះមិនមែនសម័យឡើងភ្នំទេសម័យចុះភ្នំនេះចុះទៅហើយចុះទៅដល់ជើងភ្នំវិញហើយមិនមែនឡើងទេណាសម័យនេះមិនមែនសម័យមនុស្សអាយុឡើងទេគឺមនុស្សអាយុដើមចុះអញ្ចឹងយើងឃើញទេ60 6យើងឆ្លាប់ច្រើនដល់គេលោកតាដែលបានអាយុ70សំសរសើរចេះរួចពីមច្ចរីខ្ទង់60អាយុ60ជាងឆ្លាប់ច្រើនបើកខ្លាំងចាត់ចាត់1ចាត់2អូកខ្លាំងមកក្នុងរង្វង់ចាត់1ចាត់2មកទល់6កច្រើនកំណោនេះមនុស្សច្រើនតែធ្លាក់ចុះទៅក្នុងចំណុចនេះទាំងអស់គ្នាខៃចុះនេះខៃចុះនឹងព្រះអង្គកើតមកនឹងបច្ចុប្បន្នប៉ុណ្ណឹងចោះតម្រមបន្តិចទៀតតើប៉ុណ្ណាគឺត្រូវតែចោះទៅកាន់មនុស្សអាយុ5ឆ្នាំមានប្តីមានប្រពន្ធនឹងនៅមុខមុខបន្តិចទៀតដល់ហើយបើទុកជាយើងមិនព្រមខ្លីក៏វាខ្លីខ្លួនវាដែរយើងមិនព្រមល្អិតក៏ល្អិតខ្លួនវាដែរបើយើងមិនព្រមតូចក៏តូចខ្លួនវាដែរយើងមិនស្ម័គ្រចិត្តថាមានអាយុព្រះយើងមិនស្ម័គ្រចិត្តថា5ឆ្នាំយកប្តីក៏ត្រូវតែមានប្តីដែរមានប្រពន្ធហើយចាស់អាយុ10ឆ្នាំស្លាប់នេះទៅមុខហើយមិនហើយមុខនឹងមិនមែនមុខនៅឆ្ងាយមុខចិត្តមុខផ្ទះហ្មងមិនមែនមុខវាំងទេមិនមែនមុខវាំងមុខផ្ទះហ្មងផ្ទះយើងនេះក្បែរហ្នឹងជាដានព្រះអាយុ120តើស្ដាប់ថ្ងៃមាន120ប្រមាណអ្នកសាសនា2500ខ្លាយមនុស្សយើងរក120គ្មានទេពីដើមសម័យព្រះ120ដូចគេតម្រៀបអស់ឃើញទេដូចតម្រៀបអស់មកចឹង120ឥឡូវនេះព្រះករាសាសនាជាងនេះរក120បានទេអត់អញ្ចឹងទៅហើយទៅហើយដូច្នេះសួរថាតើជីវិតយើងទាំងអស់គ្នារស់នៅបានប្រមាណថ្ងៃទៀតខ្លីណាស់មិនបានច្រើនទេអញ្ចឹងមានអីលៃលោកឲ្យឬផ្ទះឬសំណែងរៀបចំទុកខ្លួនប្រាណឲ្យស្ម័គ្រព្រោះចិត្តដល់ពេលចុះហើយនេះចិត្តដល់ពេលចុះលើផ្ទះនេះហើយมันអាចរស់បាន50ឆ្នាំទៀតទេចិត្តហើយចិត្តដល់ពេលហើយអញ្ចឹងរឿងមើលរៀបចំខ្លួនប្រាណហើយចេះពលឿផ្ទះពូផ្ទះត្រូវការផ្សេងឆេះត្រូវការទុកភ័យឆាប់ឆាប់ក្នុងពេលខាងមុខអ្នកមានលុយកាក់ធ្វើបុណ្យណាស់ហើយអត្តភាពនេះខំប្រឹងចម្រើនកម្មដ្ឋានណាស់ហើយព្រោះនិតិជាតិដល់ពេលព្រះកាលឯកើឥឡូវនេះ
ទៅវិញដើរដីឆើមគឺទៅទីសាស្ទះទៅបានទីទៀតទៅទីសាស្ទះក៏ទៅលេខបានដែរអញ្ចឹងស្ទាន់ពេលវេលានេះកាយវាទុកឲ្យវិញ្ញាណធ្វើការធៀបលាកម្មតែតែទៀតកាយវាប្រាប់ថាខ្ញុំទៅលេងរួយហើយបងវិញ្ញាណអើយបងវិញ្ញាណចង់ទៅរកថយណាខ្ញុំដើរលេងរួយហើយដេកនៅហ្នឹងឯងអញ្ចឹងវិញ្ញាណនោះអានកាយបើកាយដេកហើយក៏ដេកតាមគ្នាទៅអញ្ចឹងប្រឹងរឿខំប្រឹងចិត្តនេះធ្វើទានឲ្យច្រើនធ្វើសិលឲ្យច្រើនធ្វើភាពនេះច្រើនបាទបាទក្លោះសម្បត្តិធ្វើបុណ្យកុសលព្រោះស្លាប់ស្អែកស្អែកហើយហើយស្លាប់នោះគ្មានយកទៅរួចទេយកទៅ